នឹងទទួលបានស្បែកសភ្លឺថ្លាមករលោងជាមួយនឹងរូបមន្តដ៏អស្ចារ្យនេះសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តដ៏មានប្រសិទ្ធភាពមួយដែលអាចធ្វើឲ្យស្បែកភ្លឺថ្លាសមរលោងមិនថាកែងដៃខ្មៅជង្គង់ខ្មៅក្លៀកខ្មៅស្នាមអុចខ្មៅដោយសារកម្ដៅថ្ងៃឬសូម្បីតែស្បែកមុខជាំទេបងប្អូននឹងឃើញលទ្ធផលត្រឹមតែរយៈពេល3ទៅ7ថ្ងៃប៉ុណ្ណោះសូមទស្សនាវីដេអូនេះឲ្យបានចប់ទាំងអស់គ្នាដើម្បីទទួលបានគន្លឹះពេញលេញវិធីនេះប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាកាហ្វេកាន់ចំនួន2ស្លាបព្រាបាយទឹកខ្មេះចំនួន3ទៅ4ស្លាបព្រាបាយបងប្អូនអាចប្រើទឹកខ្មេះគ្រប់ប្រភេទស្ករសចំនួន2ស្លាបព្រាបាយម្សៅសូដាឬ baking soda ចំនួន1ស្លាបព្រាបាយម្សៅសូដាជួយធ្វើឲ្យស្បែកភ្លឺថ្លានិងបំបាត់ស្នាមជ្រុះជ្រួញវាជួយគ្រប់គ្រងប្រេងដែលលើសនៅលើស្បែកនិងការពារការលេចចេញនៃមុនរូបមន្តរបស់យើងគឺបានរួចរាល់បងប្អូនអាចប្រើស្ក្រាប់នេះនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយនេះគឺជាស្ក្រាប់ដែលអាចជំរុញកសាច់កាយចាស់បានយ៉ាងមានប្រសិទ្ធភាពនិងមានឥទ្ធិពលបំផុតសូមទុកចោលនៅលើស្បែករបស់បងប្អូនរយៈពេល15នាទីបន្ទាប់មកម៉ាស្សាថ្នមរួចហើយលាងជម្រះចេញជាមួយនឹងទឹកធម្មតាសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍កុំភ្លេចលាបឡេឬក្រែមផ្ដោះសំណាមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរខ្ញុំប្រកាសថាបងប្អូននឹងឃើញលទ្ធផលគួរឲ្យកត់សម្គាល់តាំងពីការប្រើប្រាស់ក្នុងសប្តាហ៍ដំបូងខ្ញុំសង្ឃឹមថាបងប្អូនជិះចិត្តវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ